នេះជាពិសោធន៍មួយបង្ហាញពីសម្ពាធនៃអូស្មាន់បាទហើយឧបករណ៍ដែលយើងយកមកប្រើសម្រាប់ធ្វើពិសោធន៍ហ្នឹងគឺមានឧបករណ៍នេះសម្រាប់បឺតខ្យល់ចេញពីក្នុងដបហើយនេះគឺជាដបមួយបាទដែលធ្វើអំពីកែវហើយនេះគឺជាប៉េងប៉ោងបាទប៉េងប៉ោងហើយពិសោធន៍ហ្នឹងគឺចង់បង្ហាញថាតើសម្ពាធនៃអូស្មាន់ហ្នឹងមានលក្ខណៈវាយ៉ាងម៉េចបាទណាដូច្នេះលោកគ្រូខ្ញុំប៉េងប៉ោងនេះមួយមើលខ្ញុំខ្ញុំប៉េងប៉ោងចុះប៉េងប៉ោងមានស្នាមលោកគ្រូឲ្យដាក់ចូលសិនបានទេអរេលោកគ្រូខ្ញុំទៅអូអាខ្ញុំទុយបន្តិចឬក៏ធំយ៉ាងណាឲ្យធំធំជាងតិចបានណាគ្រូបន្ទាប់មកយើងញាត់វាចូលទៅក្នុងដបក្នុងដបដបបាទចូលក្នុងដបហើយបន្តមកទៀតយើងបិទគម្របដបបិទឲ្យជិតទាំងនោះបាទបិទឲ្យជិតទាំងនោះអត់ដល់ខ្យល់ចេញចូលកើតទេអត់ទេប៉ុន្តែលោកគ្រូថាមានស្អីទេនៅក្នុងដបហ្នឹងបាទក្រៅពីពើប៉ោងបាទក្រៅពីពេប៉ោងគឺមានខ្យល់ក្នុងដែរបាទមានខ្យល់នៅក្នុងហ្នឹងបាទចុះបើសិនណាជាខ្ញុំបឺតខ្យល់នេះចេញពីក្នុងដបហ្នឹងតើពើប៉ោងយ៉ាងម៉េចដែរគ្រូបាទនៅពេលដែលគ្រូបឺតខ្យល់ចេញក្នុងដបហ្នឹងពេប៉ោងតែប៉ុណ្្នឹងដែរពីព្រោះអីធម្មតាគឺវាប៉ុណ្្នឹងមកទៅហើយអញ្ចឹងបាទហើយមិនគឺលោកគ្រូឆ្លើយថាវានៅទៅដែរពីកថាធម្មតាគឺវាប៉ុណ្្នឹងគឺនៅតែប៉ុណ្្នឹងដែរលោកគ្រូពីព្រោះថាក្នុងនេះគឺវាមានខ្យល់ខ្យល់ធម្មតាគឺយើងអត់មានជាមានបញ្ហាមកលើយើងផងបាទធម្មតាសពថ្ងៃគឺអត់មានអីជាបញ្ហាទេអូលោកគ្រូចង់និយាយថាយើងបើកតែខ្យល់នៅក្នុងដបទេបាទណាតែខ្យល់នៅក្នុងពើប៉ោងអត់បើកទេបើកបើកផងអញ្ចឹងពេលប៉ោងដល់ពើប៉ោងបាទអញ្ចឹងវិញបាទបាទអូអញ្ចឹងបើយើងចង់ដឹងឲ្យថាតើមានហេតុការណ៍អីកើតឡើងច្បាស់លាស់យើងធ្វើពិសោធន៍មួយឲ្យលោកគ្រូបើកខ្យល់នេះចេញពីដបបើកខ្យល់ចេញពីដបបាទបាទអញ្ចឹងខ្ញុំបើកអូលោកគ្រូឃើញរឿងធំជាងមុនលោកគ្រូបើកឲ្យកាន់តែខ្សត់ខ្យល់ក្នុងនោះព្រោះមិនឲ្យខ្សត់ខ្យល់កាន់តែខ្លាំងអាសម្ភារៈនេះគឺគេយកមកពីណាដែរលោកគ្រូសម្ភារៈនេះអូអានេះជាឧបករណ៍មួយគេធ្វើផលិតមកសម្រាប់ធ្វើការវិសោធន៍មកគាត់តែយកពីបរទេសមកខ្ញុំគិតថានៅក្នុងប្រហែលជាអស់ហើយលោកព្រោះខ្ញុំច្បាស់ទៅដូចជាឡើងតឹងដៃហើយអញ្ចឹងលោកគ្រូសង្កេតមើលទំហំបើកប៉ោងនៅក្នុងដបនេះមុនបើកខ្យល់ចេញហើយនឹងក្រោយពេលបើកខ្យល់ចេញវាខុសគ្នាយ៉ាងម៉េចដែរឃើញថាវាធំវាធំជាងមុនបាទមេតវាគឺធំជាងមុនឆ្ងាយអញ្ចឹងលទ្ធផលនៃវិសោធន៍នេះបង្ហាញនៅតែខុសពីការរំពឹងទុករបស់លោកគ្រូកាលមុនវិសោធន៍លោកគ្រូថាពេលដែលបើកខ្យល់ចេញពីដបមកបើកប៉ោងនៅដល់ដែរបាទគឺអ្វីដែលខ្ញុំទស្សន៍ទាយការពីមុនហ្នឹងគឺវាខុសដ
ដោយសារតែខ្ញុំគិតថាកាលណាយើងដាក់ចូលទៅក្នុងដបខ្យល់គឺគ្មានអំពើទៅលើបេប៉ោងទេក៏ប៉ុន្តែក្រោយពេលខ្ញុំបូមខ្យល់ខ្ញុំឃើញថាបេប៉ោងរីកធំជាងមុនខ្ញុំចង់សួរលោកគ្រូថាមូលហេតុនេះបានជាបេប៉ោងយើងរីកធំជាងមុនចឹងលោកគ្រូបានជាបេប៉ោងនឹងរីកធំជាងមុនគឺពេលដែលលោកគ្រូចាប់ផ្ដើមបញ្ចូលខ្យល់ទៅក្នុងបេប៉ោងនេះបាទបាទខ្ញុំចូលក្នុងបេប៉ោងហ្នឹងបានស្ដេចថាខ្យល់នៅក្នុងនោះមានសម្ពាធវាមួយហើយបាទបាទបាទមានសម្ពាធវាមួយហើយបាទក៏ប៉ុន្តែសម្ពាធវានឹងដោយថាយើងទៅផ្លុំទៅទំហំប៉ុណ្ណឹងបាទបានស្គាល់ថាសម្ពាធបាយាកាសសកត់មកលើផ្ទៃរបស់ពើប៉ោងនេះហើយអាសម្ពាធនៅខ្យល់នៅក្នុងពើប៉ោងធាក់ពីក្នុងវិញវាទុកទល់គ្នាស្មើទៅកំណត់បានទំហំពើប៉ោងមួយប៉ុណ្ណឹងតែម្ដងបាទបាទហើយដល់ក្រោយមកយើងមិនដាក់វាចុះចុះក្នុងដបបាទចូលក្នុងដបបាទបាទបន្ទាប់មកលោកគ្រូមិនបើកខ្យល់ក្នុងដបចេញបាទបាទមិញបាញ់មិញគឺបើកចេញហ្នឹងហើយពេលដែលលោកគ្រូបើកខ្យល់ចេញពីក្នុងដបមកធ្វើឲ្យសម្ពាធខ្យល់នៅក្នុងដបនោះថយថយចុះថយចុះបាទបាទតែលោកគ្រូដឹងថាមិញថាបើកតែខ្យល់នៅក្នុងដបទេបាទដល់សម្ពាធខ្យល់នៅក្នុងដបថយចុះចំណែកឯសម្ពាធខ្យល់នៅក្នុងបើកប៉ោងវាធំជាងសម្ពាធខ្យល់ក្នុងដបនេះធ្វើឲ្យមៀតរបស់ពើប៉ោងរីករីកធំឡើងអូបាទបាទអញ្ចឹងពេលប៉ោងហ្នឹងរីកធំឡើងដោយសារតែអត់មានសម្ពាធអ្វីមានអំពើទៅលើវាតទៅទៀតអានេះពើប៉ោងនេះរីកធំឡើងដោយសារសម្ពាធនៅខាងក្នុងរបស់វានឹងធំជាងសម្ពាធខ្យល់ដែលសេះសល់នៅក្នុងដបអូបាទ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 អញ្ចឹងដូចនេះពិសោធន៍នេះចង់បង្ហាញថាមៀតរបស់អូស្មាន់វាអាស្រ័យទៅនឹងសំសម្ពាធបាទបាទសម្ពាធខ្សោយវារីកធំសម្ពាធខ្លាំងវារួមបាទវារួមបាទពើប៉ោងហ្នឹងនឹងវិលមករកសភាពដើមវិញកាលណាលោកគ្រូពធូខ្យល់ធ្វើម៉េចឲ្យខ្យល់ចូលក្នុងដបវិញបាទឥឡូវលោកគ្រូពធូសាមើលនឹងលោកគ្រូសង្កេតឃើញយ៉ាងម៉េចដែរមានរបស់វាគឺវិលមករកភាពដើមវិញតែម្ដងនៅពេលដែលខ្យល់បានចូលទៅក្នុង